mà hộp để trâu pan chim kế về để khai thác phliếng á bông bồn cửa nặng ai lươn hao chung anh tiện bài ở tổng tràn mong hay ở ngày ní nó khơi thả sơ thơ nhảy nhảy chán tràm bọc sang mong tới bông bồn chung anh mong mền tên mong hay thơ nó cứ vật vô mà nhằm nó bị sài tế thơ hao nắng chà mền thơ nhằm nó tẹt tế cứ vật mau bị sài để mà đâu hay nè đã cho chật nhằm phết và học cha ở phết ấy chăng á anh mơ video nị bàn vì thì phương nghe hái ngành tiệt ọt xăm nhằm tràn để bóng bóng cường nó tè dương năng miền mộng tịnh mắt thực bàn này bố nhà miền và học tích cái sáng đi play nó bạn đó hay đại ban ta mà play cái là hè tại sao cái sáng nó hiện cha trong hiền chú á hai cường nhân miền chìm vốn miền cô sực cây để sực cột tây ấy nắng anh nắng cường cắt chạp phù dương phơi học cháu á từ bốn dương trăm học nâng oi bìa mọt sân máu nhưng ra học tích đã tới được đôi ở đời xa tại nhằm tích á nhằm khni tích nè nhằm tập pi nè bà tha khni tràn thôi tràn từ bông bồn hay nhóm đã cô sực cây han vô tạc xây máu hay rụng đến nắng cột xây đã 3-4 ចំណិតអីទៅច្រាំវាឲ្យម៉ត់ឲ្យល្អិតនិយាយទៅអាហ្នឹងគឺជាម្ហូបដែលចង់បាយឲ្យអស់លុយតិចដើមខែក៏ដាច់បាយនេះចឹងគេធ្វើការច្រាំគ្រឿងរបស់យើងហ្នឹងឲ្យម៉ត់ល្អិតមកល្មមមកបន្ទាប់មកទៀតយើងដាក់កសាំងដែលយើងឆ្កៀលមុនហ្នឹងជាក់ស្ដែងខ្ញុំដាក់ពុះ2ប៉ុន្តែខ្ញុំដាក់បានត្រឹម1កន្លះហេតុដោយសារកសាំងចាស់អញ្ចឹងគប់ដាក់ច្រើនពេកវាជូរធ្វើការច្រាំវាទៀតនិយាយទៅប្រហុកច្រាំយើងមានអីក្រៅពីច្រាំទេបងប្អូនច្រាំទៅភាគច្រើនខ្ញុំឃើញមួយរយៈនេះឃើញបងប្អូនចូលចិត្តញ៉ាំប្រហុកកសាំងច្រើនមែនតើហើយម្យ៉ាងដល់ការនេះដល់ការកសាំងអញ្ចឹងមានអីកសាំងប្រហុកហ្នឹងហើយឆ្ងាញ់ណាស់បងប្អូនអើយតបមកយើងដាក់ម្ទេសដាក់ហឹលមកតែបើអ្នកអត់ចេះហឹលមិនបាច់ដាក់ក៏បានដែរដាក់តិចទៅប៉ុន្តែអាហ្នឹងបើយើងអត់ហឹលសោះក៏វាអត់ឆ្ងាញ់តតែហឹលបានឆ្ងាញ់លាយមួយម្ទេសអាចសាត់តិចតួចមកក្លិនវាឈ្ងុយឆ្ងាញ់មែនតើបន្ទាប់ពីយើងធ្វើការច្រាំវាមើលតារៀងល្អិតហើយចាប់ដើមថែមប៊ីចេងហ្នឹងខ្ញុំប្រើចិត្តមកស្ព្រាបាយពណ៌សហ្នឹងដោយសារបោករៀងប្រៃដែរហើយស្ករសលួចបន្តិចព្រោះប្រហុកហ្នឹងយើងអត់ប្រើនិយាយទៅអត់ប្រើស្ករពេកទេបើអ្នកគេអត់ញ៉ាំស្ករមិនបាច់ដាក់ក៏បានដែរហើយអ្នកខ្លះគាត់ប្រើជាមួយស្ករត្នោតអញ្ចឹងណាប៉ុន្តែខ្ញុំប្រើស្ករសហើយយើងធ្វើការច្រាំនេះទៀតមកហើយបន្ទាប់មកចុងក្រោយគេហ្នឹងគឺថែមជាមួយនឹងជីម្បងហ្នឹងឯងបន្ថែមក្លិនឈ្ងុយឆ្ងាញ់ណាស់បងប្អូនអើយលក់ឆៅបន្លែឆៅនេះបើសិនជាមានបន្លែច្រើនមុខទៀតហត់តែតែខ្ញុំទៅទិញមានតែ4មុខឯងមានតែស្ពៃក្តោបតែសក់ត្រប់ស្ដែកគួរតែប៉ុណ្ណឹង4មុខហ្នឹងក៏បានដែរកាត់មកនៅវាស្រែតែដូចនិយាយអញ្ចឹងធ្វើពីផ្ទះទេតែយកមកញ៉ាំនៅវាស្រែឥឡូវនេះកំពុងតែអង្គុយ whatever ហ្នឹងក៏នៅវាស្រែដែរលឺខ្យល់អត់បងប្អូនវាមានអារម្មណ៍ថាត្រជាក់ស្រួលហ្មងណាហើយវីដេអូយើងក៏មានតែប៉ុណ្្នឹងដែរច្រាំបោកកសាំងរួចរាល់ឥឡូវយើងមកមើលជាមួយនឹងបរិយាកាសបឹងឈុកម្ដងដូចដែលបាននិយាយចាគឺនៅវាស្រែពិតនេះវាស្រែផងបឹងឈុកផងដល់បរិយាកាស